Xin mời chơi ông cô cho. Ông chủ động nhận ra cả một tổ cách đầm nào cả như thế vì thì sợ mà cả hay chia bản tỏ đi ông nhầm rẻ nâng vừa sạm ca đánh đau lực ông hay này ca xua nhầm lời nâng ông hay này ca thưa tuần cam nâng vị thi thưa tuần cam môn nâng đầm na ca làm chi là người ca ông pi สถานภาพวัฒนเมียนนังอาวัฒนเมียนเพื่อกี่ได้ไปโจร่วมน้องดำนากาในเตวิธีสำนักการในปรกนี้ส้มกรบหลบเทียนเพื่อกี่ได้บานโจร่วมน้องดำนาการในเตวิธีสำนักการขนมไงนี้มีวัฒนเมียนกรบจนนวลเลือกเลยแต่เมทีวีกาเปียจนจบจอดโลกาสวดอาวัฒนเมียนปรกนี้คุณลำจีลูกไม่ตุบีห้องกำซุนแต่จังเมียนยุบบอลเอาไปถือสมชื่นสมกรุบลูกเทียนสมบัติสมนายนอมสมาชิกนกน้องกรมตีบุญได้ลูกเทียนานญาติปีมาสลเมงได้เมียนกัญญาเจสิกาได้โจรูบังคุยสดับจำนวนลูกเชียวเยซูบัตสมชื่น merci monsieur le président ขอบคุณมากอันเรียกมติคงแข็งนอมจนจับจอดหมดกันเชอเรียงวงกระจกใส่ในตีนี môn nâng chấp đàm thưa cả đỉnh đạo ông nhầm rẻ xong thưa cả chạy tòm tới nâng xong nào xong bệnh chuyện rồi bỏ đầm nang xã mê tùy ổn giá hạng bè rìa nhà ổn trạng chiết đại bàn lực là ông pi mà sơ mình ông pi cu bầm non rồi có phai hình ca này đầm nào ca xã mê cả đỉnh đạo rồi bỏ ông nhầm rẻ ta bật bật từ rồi biếp ná rồi viên ปรดบัตรกาในมติสอบพยมุยจึงไอหนึ่งปรดบัตรกาในมติสันสกปรีซอองยมเรศุมจมเรียบจุนดอลดำนางสะปริญญารวมแตงเพื่อกี้จีเด็บท้าองยมเรศในแต่ประกันจมโฮโดยสดสมรจได้บานสมรจการปิดดับบงในการกำหนดการเพื่อสำนักกาคือใบใจได้สละระเวียงองค์ให้ในปรบัติกาซ้อมแบบเพย์มุยรวมเตียงเตียงไอหนึ่งปรบัติกาซ้อมแบบเพย์บุญได้ยังหาวทามาอย่างเทียดคือมติอบรมกายแปรในปริศรตีปีลุ่มดับองค์ให้ในปรดบัตรกาซ้อมมาเพย์มุยพร้อมเตียงเชียงไอ้ยุคือยืงเรียบจำดำเนินการในกาสูดเด่นดาวตามลำดับในขังกระดมตีมุยคือการจับคลุ้นการบรรจุคลุ้นนึ่งการคุมแข้งหรือกดกุกนี่ยืงบันเทอร์สำนักการกาบีประเสริฐเฮยตีปีการสู้จำไรนึ่งการพื้นตุนกรรมในขนงดำอันเดียอมลองเปในดำเนินการสู่ในดาวลำปีการสู้จำลายหนึ่งตัวนักการนี้ก็มีการเปรียบปอนแต่นักองค์ให้โต้โต้ใส่ใส่เทียดได้มีใจในขนมได้การดำนินสายแต่บ่สะจะกรำเสื่อมเกิดได้
ដោយជាការធ្វើឲ្យទៅជាទេសកកម្រំលោភផ្លូវភេទការធ្វើទុកបុកម្នេញអំពើអមនុស្សធម៌និងអំពើផ្សេងៗទៀតដែលមាននៅក្នុងដីកាបញ្ជូនរឿងឲ្យជំរះរបស់សហជក្រុមស៊ើបអង្កេតដែលមានមូលដ្ឋាននៃអង្គហេតុដែលបានចោទប្រកាន់ជាក់លាក់នៅក្នុងដីកាដំណោះស្រាយនោះទី3អំពីការសម្លាប់ការសម្លាប់នេះយើងធ្វើបែងចែកជា2គឺការសម្លាប់នៅក្នុង មន្ទីរស.21នឹងបរិវេណជុំវិញមន្ទីរស.21នឹងទី2ការសម្លាប់នៅជើងឯកហើយអង្គជំរះក៏សូមជម្រាបដល់ភាគីទាំងអស់បានជ្រាបថាអង្គជំរះបានធ្វើការកំណត់ចំនួនម៉ោងសម្រាប់ភាគីនីមួយៗក្នុងការធ្វើការពិភាក្សាដេញដោលចំពោះអង្គហេតុ ដែលបានលើកឡើងដោយខាងលើនេះចំពោះជនជាប់ចោត3ម៉ោងសម្រាប់តំណាងសហប្រេញា3ម៉ោងសម្រាប់មេធាវីតំណាងដើមរដ្ឋរងនេះទាំង4ក្រុម4ម៉ោងសម្រាប់មេធាវីការពារក្តីនេះជាផែនការក្នុងការដំណើរការធ្វើសកម្មភាពនៅក្នុងអង្គហេតុនេះចឹងសូមអស់លោកលោកស្រីដែលជាភាគីចូលរួមនៅក្នុងដំណើរការនីតិវិធីនេះជ្រាប Good morning, Mr. President, Your Honours, and Council. Thank you for that guidance. Just so that I am clear, is it the case that in relation to the full topic of the functioning of S21, the prosecution will receive certainly a guiding term of 3 hours. And if that's correct, Your Honours, I would ask that the questioning from the co-prosecutors, if that could commence, bearing in mind we have today's hearing and tomorrow, that would commence on Monday, first thing on Monday morning, the 22nd. The reason why I say that, Your Honour, is that obviously time is precious and it's very important that all parties put forward effective questions that are not duplicative of what Your Honours have requested. And particularly the prosecution would like to have that extra time if in fact Your Honours are finished by tomorrow afternoon, because we would like to put a number of documents to the accused. And the documents I'm referring to are documents with the accused's annotations on them that help support and confirm allegations that have been made in the indictment. Also, the prosecution would like to put forward a number of photographs that are particularly relevant to the activities of this accused. As Your Honour is aware, with the handling of documents in the courtroom, it's very important that all parties, including the prosecution, are very efficient with that. And to date, it has been in some instances, a complicated exercise. And what the prosecution would like to do is to be able to provide the accused and the defence copies of those documents they would like to refer to, which was requested in the trial management meeting. We think by doing that will enable that there's a familiarity with the documents, bearing in mind the case file is so large. And secondly, hopefully that would do away with a number of concerns that are raised in terms of objections. And we would also ask, Your Honour, that in relation to the time period that Your Honours consider, if, for example, the prosecution or other parties are dealing with a topic that's getting to the core truth of the matter, an important point, that be taken into consideration in looking at the time limits, bearing in mind that this is the central part of the case, and this may be well be the first and or the last most significant time that the prosecution may be able to question the accused on the facts that support or undermine
the mitigating circumstances that have been put forward by the defendant in this case. And I think we all know what they are. So, Your Honours, for that questioning to go very smoothly, I would ask that we be allowed to review transcripts and provide documents and so that it's as effective as possible.
ការដែលលើកឡើងរបស់តំណាងថាប្រញ្ញាអន្តរជាតិអង្គខ្ញុំនេះយល់ហើយថាគិតពិតជាមានបញ្ហាដូច្នោះមែនដោយសារនីតិវិធីនៃការប្រព្រឹត្តរបស់យើងនេះត្រូវការបញ្ជាក់ឬក៏បង្ហាញភស្តុតាងជាឯកសារនានាឬជារូបភាពនានាដែលជាខ្សែវីដេអូឬក៏ជារូបភាពផ្សេងៗនោះពិតជាត្រូវការចំណាយពេលវេលាច្រើនជាងក្នុងករណីដែលសួរធម្មតាមែនហើយហើយការធ្វើនោះគឺវាឆ្លុះបញ្ចាំងឲ្យឃើញអំពីទិដ្ឋភាពទាំងឡាយនៅក្នុងក្នុងរឿងនេះច្បាស់ជាងការដែលយើងសួរដោយមិនបានបង្ហាញនៅរូបភាពទាំងនោះប៉ុន្តែយើងជឿជាក់ថានៅក្នុងអំឡុងពេលនៃការដំណើរការសកម្មភាពនេះគឺអង្គជំរះនឹងប្រឹងប្រែងឲ្យបានចប់នៅក្នុងការពិភាក្សាដេញដោលនៅក្នុងអង្គហេតុនេះនៅក្នុងថ្ងៃស្អែកនឹងបញ្ចប់នៃកិច្ចការរបស់ខ្លួនអញ្ចឹងក្នុងអំឡុងពេលនៃការថ្ងៃដែលនៅសល់គឺអង្គជំរះយល់ថាខាងភាគីមានឱកាសគ្រប់គ្រាន់ក្នុងការសិក្សាត្រៃជ្រាវហើយនឹងកំណត់នៅចេញនៅសំណួរទាំងឡាយដែលយើងធានាថាសំណួរនោះមិនជន់គ្នានឹងសំណួរដែលអង្គជំរះបានសួរនោះទេបញ្ហាទី2គឺនឹងមានឱកាសក្នុងការរៀបចំនៅឯកសារទាំងឡាយដែលប៉ុនប៉ងក្នុងការបង្ហាញភស្តុតាងនៅពេលដេញដោលនៅក្នុងអំឡុងពេលដេញដោលនោះហើយហើយបញ្ហាមួយទៀតនេះជាការកំណត់ពេលម៉ោងជាមូលដ្ឋានមួយដើម្បីឲ្យមានការប្រឹងប្រែងដើម្បីពន្លឿននៅក្នុងកិច្ចដំណើរការនីតិវិធីសកម្មការរបស់យើងឲ្យបានឆាប់រហ័សក្នុងករណីដែលអង្គជំរះពិនិត្យឃើញថាលទ្ធភាពក្នុងការចាំបាច់ក្នុងការបង្ហាញភស្តុតាងជាឯកសារនានាដែលអំឡុងពេលការកំណត់ដោយដែលអង្គជំរះបានសម្រេចបែងចែករួចហើយនេះប្រសិនបើចាំបាច់នោះអង្គជំរះនឹងកំណត់ពេលឬក៏មានការពន្យារពេលជាក់ស្ដែងទៅតាមកាលៈទេសៈសមស្របដើម្បីឲ្យលទ្ធភាពនៃការបង្ហាញភស្តុតាងរបស់ភាគីនោះគឺអាចធ្វើទៅបានយ៉ាងល្អប្រសើរនេះជាការដែលណែនាំក្នុងការអនុវត្តនេះតើលោកតំណាងថាវិញ្ញាណនឹងអាចទទួលយកបានទីបើធ្វើដូច្នេះលោកចង់និយាយសូមអញ្ជើញលោកស្រីចក្រមThank you, Mr. President. I'm not sure if it came through in the Khmer or not, but I think the trial chamber would be very grateful if any documents that are to be distributed are prepared and made available to the relevant parties.And to the trial chamber over the next two or three days, rather than receiving them as you produce them in court. And secondly, I think that we'll see how the questioning goes tomorrow and decide whether to give you until Monday to begin.Your questioning. Is that acceptable, President? Thank you, Honours. That is clear. In relation to the time limit, even taking into account the use of documents, I think with that extra time to prepare, the prosecution will be able to predict reasonably well the amount of time required, including the presentation of the documents. So I would ask, in light of Your Honours, discipline in terms of the timeline, but also flexibility in terms of the issues that at the end of Your Honour's questioning that we briefly, the parties briefly be able to submit the length of time they think would be appropriate and Your Honour's could review that. Also, Your Honour, in terms of
planning in terms of presentation of documents to the chamber, to the parties, in terms of reviewing, etc. I would just ask that Your Honours, throughout the day, depending on how the proceedings progress, reconsider providing an answer as to whether or not the prosecution would question tomorrow or Monday, because, as Your Honours are aware, it makes a significant difference in terms of the workload and disclosure to the parties bearing in mind will be in court during the day. Merci, Monsieur le Président. Le François Roux, somme encore le Président. Deux observations. Premièrement, Monsieur le Président, Madame, Monsieur, pour ma part, je suis un peu surpris que le bureau des coprocureurs mais également les parties civiles manifestent si peu de confiance dans la Chambre qu'ils estiment devoir intervenir aussi longuement pour poser des questions à l'accusé après que la Chambre ait pour sa part procédé à des interrogatoires aussi complets. Je ne comprends pas cela. Dans ma compréhension des règles, à partir du moment où la Chambre pose très largement des questions à l'accusé, il me semblait que les parties n'avaient à poser que quelques questions complémentaires et non pas à refaire à leur manière le travail déjà fait par la Chambre. Première observation. Deuxième observation, je n'ai pas l'habitude de critiquer les décisions que vous rendez. Je ne le ferai donc pas, mais je veux seulement qu'il soit noté qu'il me semble qu'il y a un malentendu. Je ne peux pas vraiment comprendre qu'alors que procureur et partie civile disposeraient de 6 heures pour interroger à leur tour l'accusé, la défense n'aurait quant à elle que 4 heures, c'est-à-dire à peine un peu plus de la moitié du temps de ces contradicteurs. Le minimum, me semble-t-il, est que la défense ait toujours le même temps de parole, par principe, que celui de l'ensemble de ces contradicteurs. Vous aurez observé qu'en ce qui concerne les témoins, la défense a toujours dit qu'elle n'aura que 4 jours de témoignage, tandis qu'on est à plus d'un mois pour les bureaux des coprocureurs. Tout le monde aura remarqué la composition des équipes du procureur et des parties civiles et la composition de l'équipe de la défense. Je voudrais de temps en temps que dans ce procès, on se rappelle que même quand on est accusé des crimes les plus graves, on a le droit à une défense équitable et qu'une défense équitable passe au minimum par un temps de parole équitable et équilibré par rapport à ses contradicteurs. Je l'ai dit, la décision est rendue, je ne la conteste pas,
je demande seulement que soit mentionné au procès-verbal de notre audience les réserves express de la défense par rapport à ce déséquilibre afin qu'en cas d'appel éventuel, nous puissions soumettre ce débat à la Chambre d'appel. Je vous remercie. Thank you, Your Honour. If I can just briefly respond to those remarks. Firstly, I think it should be made absolutely clear that the prosecution has complete trust in this chamber and the way the proceedings have been conducted. The prosecution takes absolute exception to those remarks. We find them highly objectionable and make it very clear we disassociate ourselves from those remarks. Absolutely. My friend is well aware that different parties to these proceedings have different roles. We're all aware of the trial chamber's role, and the prosecution has a role and a duty under the statute and under the rules to ensure that the charges in the closing order are proved beyond reasonable doubt. And that's an independent duty of Your Honour's duty to make a finding beyond reasonable doubt. If we don't vigorously explore and further the evidence to the level the prosecution believes it's required to prove all aspects beyond its reasonable doubt, the prosecution is not doing its duty. It's not doing its duty to the Cambodian people, nor to this court, nor to the chamber. The fact that parties have questions above and beyond or different to the trial chamber has got nothing at all to do with the lack of trust of the trial chamber. It's got to do with the amount of evidence in this case, the complexity, the intricateness of the issues. I think it's fair to say that anyone dealing with a case of this size cannot think of every single aspect that's required. That's human nature, that's logical. Your Honours, the prosecution have made a commitment and supported all of the trial management decisions that Your Honours have made in relation to time limits for questioning of witnesses particularly. In fact, at the trial management meeting last Thursday, it was the prosecution that proposed those time limits in order that the trial could be finished in a reasonable period of time. So it is not a prosecutor or a prosecution office that wants to question for the sake of it. The prosecution just want to assist the chamber in ascertaining the truth of the matter. And I repeat, we take great exception to those remarks by the defense. Secondly, and I'll just be brief, the prosecutors and the civil parties have a very different role. The civil parties and their representation don't have a duty to prove charges beyond reasonable doubt, but the prosecution does. So to say that the civil parties and the prosecutor are in some way one super prosecution office and the defense have to have the exact amount of time, as a general rule, I don't think that should be found because the prosecution have a duty under the rules of the statute which is quite independent of the civil parties. Monsieur le Président, je vous remercie. Je voudrais intervenir pour préciser qu'effectivement, en tant que partie civile, nous ne sommes pas bis repetita de l'accusation, que nous avons une place particulière qui est autonome et que
Notre rôle, c'est d'expliquer et de faire valoir le point de vue de la victime, ce qui est tout à fait différent effectivement de la place et du rôle du procureur, et que nous ne nous substituons pas et nous n'avons pas à nous substituer à l'accusation. Par contre, je pense que nous apportons une parole qui est une parole de terrain et qui est une plus-value par rapport à des analyses de professionnels, d'experts, d'historiens, de sociologues. Nous nous apportons une autre vérité. Voilà ce que je voulais vous expliquer par rapport à la place de la partie civile, qui ne doit pas être, je crois, amalgamée avec le rôle du procureur. សូមអរគុណលោកប្រធានសូមអរគុណសូមគោរពលោកស្រីចៅក្រមតបានអនុញ្ញាតឲ្យខ្ញុំលើកខ្ញុំសូមលើកពីចំណុចដែលសំខាន់តាក់ទងទៅនឹងសិទ្ធិរបស់ភាគីគឺថាលោកមេធាវីក៏បានលើកឡើងហើយខាងការពារក្តីក៏បានគិតគូរដល់សំខាន់ដល់សិទ្ធិកូនក្តីរបស់គាត់គឺថាត្រូវតែមានសិទ្ធិអញ្ចឹងហើយក៏ត្រូវការការពារក៏ប៉ុន្តែខាង ខ្ញុំជាមេធាវីដើមបណ្ដឹងរដ្ឋប្បវេណីនេះក៏ត្រូវតែគិតអំពីសិទ្ធិរបស់កូនត្រីរបស់ខ្ញុំបានដែរហើយគាត់មិនអាចយកការបោកបញ្ចូលម៉ោងដែលព្រះអញ្ញាជាមួយនឹងដើមបណ្ដឹងរដ្ឋប្បវេណីនេះបោកចូលគ្នាហើយទៅប្រៀបធៀបជាមួយនឹងគាត់ទេនេះបើយើងគិតពីភាគីក៏គឺជាភាគីខាងការពារខាងជនជាប់ចោតអញ្ចឹងជាភាគីមួយឯព្រះអញ្ញាគឺគាត់ មានតួនាទីគាត់បានបញ្ជាក់ហើយថាបង្ហាញតតាឯខាងខ្ញុំគឺជាភាគីមួយដាច់ដោយឡែកគឺជាដើមបណ្ដឹងរដ្ឋប្បវេណីនេះដូចជាបានលើកឡើងហើយថាចង់បង្ហាញទស្សនៈរបស់គូនរដ្ឋប្បវេណីនេះដូចជាបានលើកឡើងហើយថាចង់បង្ហាញទស្សនៈរបស់គូនរដ្ឋប្បវេណីនេះដូចជាបានលើកឡើងហើយថាចង់បង្ហាញទស្សនៈរបស់គូនរដ្ឋប្បវេណីនេះដូចជាបានលើកឡើងហើយថាចង់បង្ហាញទស្សនៈរបស់គូនរដ្ឋប្បវេណីនេះដូចជាបានលើកឡើងហើយថាចង់បង្ហាញទស្សន
លោកកាន់កៀវតើលោកអាចនិយាយរៀបរាប់ប្រាប់អំពីពិធីសាស្ត្រទាំងឡាយដែលលោកនិងអនុប្រធានរបស់លោកចាត់ចែងរៀបចំអ្នកសួរចម្លើយនៅមន្ទីរស.21យ៉ាងដូចម្តេចទៅដើម្បីឆ្លើយតបទៅនឹងការតម្រូវការនៃការសួរចម្លើយជនដែលត្រូវចាប់ខ្លួនដែលមានចំនួនច្រើនសន្ធឹកសន្ធាប់រហូតដល់ជាង 1 ជំរាបប្រសាសន៍លោកប្រធានមន្ទីរស.21នេះខ្ញុំបានបញ្ជាក់ហោហែមកហើយថាវាជាការរួមផ្សំនៃអង្គភាព2បញ្ចូលគ្នាទី1គឺមន្ទីរនគរបាលរបស់កងពល 803ដែលពេលខ្លះក៏ណាត់កណ្ដាលថាមន្ទីរស.3 គេមានកិច្ចដំណើរការរបស់គេគុកធម្មតានៅពេទ្យឈុតតាខ្មៅហើយគុកពិសេសនៅភូមិមកគ្រឹះស្ដេចក្រុងព្រះស៊ីសុវណ្ណមុនីរ៉េតដូច្នេះគេដំណើរការវាហោហែរបស់គេមកហើយដល់ខែ 10 ខ្ញុំត្រូវច្បាច់បញ្ចូលជាមួយនឹងគេ
ពេលនោះណានគេឲ្យខ្ញុំចាប់ផ្ដើមពង្រៀនកម្មាភិបាលខាងកងពលប្រមុខ103អំពីវិធីសួរចម្លើយឯចំណែកកម្មាភិបាលមកវិខាងមន្ទីរ13គេឲ្យប្រតិបត្តិការនៅក្នុងអង្គភាពមួយដែលមានគេមានខ្ញុំជាមួយគ្នាបន្ទាប់មកក៏កិច្ចដំណើរការនេះវាដើរទៅជារលូនជាមួយគ្នាទាំងអស់ហើយ កិច្ចការបកលអ្នកណាឲ្យអ្នកណាសួរគឺស្រេចនៅលើណាទេដំបងដល់ណាគេចេញទៅកិច្ចការបកលអ្នកណាឲ្យអ្នកណាសួរនេះខ្ញុំក៏ចាត់ចែងឲ្យវធូកំឡុងបន្តិចបកលទៅឲ្យមិត្តហោឯងចំណៃដោយឡែកអ្នកពិសេសដែលមេទុកចិត្តយកចិត្តទុកដាក់មែនទែនគឺខ្ញុំបកលឲ្យមិត្តប៉ុននេះវាចាប់ផ្ដើមបែងចែកហើយ សរុបមកនៅក្នុងរយៈកាលដែលណាត់កិត្តិជាប្រធានខ្ញុំធ្វើជាអ្នកកសាងពួកសួរចម្លើយចេញពីកម្មាភិបាលប្រមុខ103ផងមើលឯកសារសួរចម្លើយពីរយៈកាលដំបូងដែលខ្ញុំមិនទាន់មកកាន់កាប់ផងមនុស្សសំខាន់ម្នាក់ឯកសារនៅមានសល់ហើយគឺសល់ផូននេះទី2ហើយដល់ក្រោយមកក៏ កិច្ចការសួរចម្លើយនេះឯកសារវាធ្លាក់មកលើខ្ញុំពីនេះឯកសារណាខ្ញុំមិនពេញចិត្តរុញទៅមន្ទីរទៅណែលេខាធិការដ្ឋានរបស់គាត់វិញដែលគាត់ដាក់ឈ្មោះថាមន្ទីរម៉ូ21នោះដូច្នេះកិច្ចដំណើរការវាទៅអញ្ចឹងដល់គាត់ចេញផុតទៅបានគិតដំណើរការវានៅជារបស់ខ្ញុំពេញលេងក្នុងពេលសួរម្ដងនេះខ្ញុំសូមនិយាយពីយុទ្ធវិធីសួរ មុននឹងចូលទិរណកម្មគឺខ្ញុំបង្កប់ឲ្យកម្មាភិបាលសួរចម្លើយប្រើនយោបាយស្ទាបស្ទង់ឲ្យយល់សភាពការស្ទាបស្ទង់ឲ្យយល់បញ្ហាសួរពីនេះពីអាយយើងប្រើទិរណកម្មនៅពេលណាចាំបាច់គឺពេលណាដែលយើងទល់ច្រកប្រើទៅវិធីតិចទៅមិនរួចនេះគឺកិច្ចដំណើរការបែបយ៉ាងឯងចំណែកយុទ្ធវិធីធ្វើទិរណកម្មខ្ញុំមិន ជំរាបឲ្យខ្លីថាខ្ញុំបានអនុញ្ញាតឲ្យធ្វើ4យ៉ាងទី1គឺវាយវាយនេះមិនកំណត់វាយនឹងរំពាត់វាយនឹងអីទេកំណត់ថាវាយមួយម៉ាត់ទី2ដូចខ្ញុំបានជំរាបអញ្ចឹងគឺអនុញ្ញាតឲ្យឆក់ខ្សែភ្លើងដោយប្រើទូរស័ព្ទដៃអាទូរស័ព្ទល្វី4ជ្រុងនោះទី3 ឲ្យច្រកទឹកតាមចំមោះហើយទី4ស្អីទៀតឯងផ្លេចបាត់ហើយមាន 4 យ៉ាងនោះដែលខ្ញុំកំណត់ក៏ប៉ុន្តែជាទូទៅនៅក្នុងអង្គភាពនោះស្ដាប់សំណួរឲ្យបានសំណួរយើងសួរនេះគឺពាក់ព័ន្ធនឹងការរៀបចំនៅ អ្នកសួរចម្លើយនៅក្នុងមន្ទីរស-21នោះដើម្បីចាត់ចែងសួរចម្លើយមនុស្សដែលមានចំនួនច្រើនត្រូវបញ្ជូនមកដែលលោកបានឆ្លើយពីម្សិលមិញគឺយ៉ាងតិច បញ្ជីនេះទេថាតើលោករៀបចំអ្នកផ្នែកក្រុមសួរចម្លើយនឹងរបៀបម៉េចអញ្ចឹងមិនទាន់ដល់ពាក់ព័ន្ធទៅនឹងទរណកម្មទេគឺសួរកម្រិតត្រឹមតែការចាត់ចែងរៀបចំខាងផ្នែកសួរចម្លើយប៉ុណ្ណោះ សូមអរគុណលោកប្រធានដែលបានកែតម្រូវខ្ញុំ ផ្នែកខាងសួរចម្លើយចាប់តាំងពីណាត់កណ្ដៅមកចែកជា3ក្រុមក្រុមត្រជាក់ក្រុមក្តៅនិងក្រុមអង្គៀមក្រុមត្រជាក់និយាយឲ្យចំគឺមិនប្រើទេរនកម្មក្រុមក្តៅគឺដៃក្តៅហ្មងសួរបានមួយរយៈហ្នឹងទៅមើលទៅមិនកើតអីគេបាយនេះក្រុមក្តៅ
ខ្ញុំអត់ជាក់ស្ដែងក្នុងរឿងលក្ខិតក្នុងរឿងច្បាស់លាស់ទៅដល់មកក្រុមនឹងមានប្រមាណអ្នកអត់ច្បាស់ទេក្រុមរឹងរាជជារួមរួមអញ្ចឹងហើយរងចាំតបានឯកសារហ្មងអានពីនិតហើយឲ្យគេសួរសារឡើងវិញនេះយន្តការនឹងបានដើរទៅរបៀបហ្នឹងសូមបញ្ជាក់ជូនប៉ុណ្ណឹង តាម ធម្មតា លោក ដឹង ទេ ថា ក្រុម មត ក្រុម តជាក អញ្ចឹង ក្នុង ក្រុម តជាក នឹង មាន មនុស្ស ប៉ុន្មាន នាក់ អ្នក សួរ ចម្លើយ ក្រុម ក្តៅ នឹង មាន មនុស្ស ប្រហែល ប៉ុន្មាន នាក់ ពួក អាច មាន ការ ប្រែ ប្រួល ដក ចេញ ឬ ក៏ អី ចឹង ប្រហែល ទៅ បាន ហើយ ថា មាន ប៉ុន្មាន នាក់ ឲ្យ ក្រុម អង្គាម មាន ប្រហែល ប៉ុន្មាន នាក់ ពិបាក ប៉ាន់ ប៉ុន្មាន ណា លោក ប្រធាន ខ្ញុំ ជម្រាប ដោយ ស្មោះ ត្រង់ អត់ បាន គិត គូ ដល់ រឿង នឹង ទេ គិត ថា ខ្លឹមសារនៃចម្លើយសារភាពមកដល់ដៃខ្ញុំវិភាកត្រូវឲ្យសួរវិញឬយ៉ាងម៉េចដូច្នេះជាក់ស្ដែងក្នុងក្រុមណាមួយមានប្រមាណគឺក្តាប់មិនបានបើសិនជាតាមប៉ាន់ប្រមាណក្រុមតិចមានគ្នាតិចទេមិនដល់10នាក់ទេ5 6នាក់ក្នុងឯចំណែកក្រុមក្តៅក៏មានតិចដែរអ្នកក្តៅមែនទែនដូចខ្ញុំស្គាល់មុខច្បាស់ហើយនៅចាំច្បាស់គឺមិនទុយ ឯចំណែកក្រុមគៀមមានមិត្តជាប្រធាននឹងមួយទៅឯក្រៅពីនោះມັນនឹងគេមាននរណាទៀតទេគឺនឹងខ្ញុំសូមជម្រាបជូនដោយស្មោះប៉ុណ្ណេះលោកធ្លាប់បានឆ្លើយកាលពីលើកមុនអាចថាជាច្រើនដងដែរប៉ុន្តែដោយសារមិនទាន់មានការពាក់ព័ន្ធជាមួយនឹងអង្គហេតុឥឡូវនេះយើងទៅសួរបញ្ជាក់ម្ដងទៀតថា នៅមន្ទីរសន្តិសុខស.21នេះមានចាត់តាំងជាក្រុមអ្នកសួរចម្លើយជាស្ត្រីភេទដែរទីហើយបើមានមានចាប់ពីពេលណាមកហើយរហូតដល់ពេលណាទៅដែលមានការបាត់បង់ទៅវិញឬក៏លុបចេញនៅប្រព័ន្ធនៃការមានបង្កើតជាក្រុមសួរចម្លើយជាស្ត្រីភេទ ជំរាបប្រសាសន៍លោកប្រធានក្រុមសួរចម្លើយស្ត្រីភេទនេះមានការឡើងដោយសារមានសកម្មភាពល្មើសលើរូបរាងកាយទៅលើស្ត្រីម្នាក់ដោយអ្នកសួរប្រុសម្នាក់ពេលនោះខ្ញុំសូមអនុញ្ញាតមេខ្ញុំបញ្ចូលប្រព័ន្ធកម្មាភិបាលស.21មកជួបក្នុងស.6ដើម្បីរៀបចំទៅជាក្រុមសួរចម្លើយស្រី ក៏កាត់ដំបូងមានគ្នា5នាក់ដោយឲ្យមិត្តមុតប្រពន្ធមិត្តហអនុលេខាខ្ញុំនេះធ្វើជាប្រធានក្រុមសួរចម្លើយស្រីហើយសូមជម្រាបបញ្ជាក់ថាមិត្តមុតខ្លួនគាត់នេះក៏ជាកម្មាភិបាលអនុសេនាតូចនៃមន្ទីរកាត់ដេរ
របស់សេនាធិការដែរដូច្នេះខាងលើយកស្របការចាត់តាំងនេះក្រុមនេះដំណើរការរហូតមកនៅពេលដែលខាងលើសម្រេចឲ្យយើងខ្ញុំចាត់មិត្តចាប់មិត្តម៉េងអ្នកការិយាល័យម្នាក់នៅមន្ទីរស21មិត្តពឿនប្រពន្ធមិត្តម៉េងក៏ត្រូវចាប់ចងទៅជាមួយនឹងដែរកំតិចទាំងជាមួយគ្នានឹងនេះមកលើទៅដល់លើក្រោយមកចាប់មិត្តនុនហ៊ុយសមាជិកគណៈកម្មាធិការស21ទទួលភារកិច្ចមជ្ឈមណ្ឌលព្រីសនៃស21នេះក៏ដោយតែមិត្តគឺខឿនប្រកខឿននេះទៅទៀតទាំងកូនតូចមួយផងដូច្នេះអស់ពីរអ្នកនឹងក្នុងកម្មាភិបាលសួរចម្លើយស្រីហើយកម្មាភិបាលសួរចម្លើយ3អ្នកទៀតនៅសល់រហូតគឺទី1ប្រធានគេនឹងមិត្តមត់ប្រព័ន្ធមហោទី2មិត្តនីប្រព័ន្ធមិត្តប៉ុនហើយទី3មិត្តរនប្រព័ន្ធមិត្តត្រូវនៅរហូតដល់ថ្ងៃរត់ទី7មករានេះអត់មានទាំងណាទេនៅសួរចម្លើយស្រីរហូតនេះសូមបញ្ជាក់ជូនលោកប្រធានប៉ុណ្ណេះបាទអរគុណលោកតែងតែបានលើកឡើងច្រើនលើកច្រើនថាហើយអំពីវិធីសាស្ត្រនៃការសួរចម្លើយដែលមានវិធីសាស្ត្រត្រជាក់វិធីសាស្ត្រក្តៅនិងវិធីសាស្ត្រអង្គៀមហើយវិធីសាស្ត្រនេះគឺហាក់ដូចជាឆ្លើយតបទៅនឹងការបែងចែកក្រុមអ្នកសួរចម្លើយអញ្ចឹងមែនទេជំរាបសាសន៍ប្រតិលោកវិធានការបែងចែកក្រុមហើយនឹងវិធីសាស្ត្រសួរចម្លើយនេះមានពាក្យប៉ុនគ្នាការបែងចែកក្រុមវាស្របទៅតាមវិធីសាស្ត្រសួរចម្លើយដោយលោកប្រធានមានប្រសាមិញអញ្ចឹងសូមគោរពលោកបាននិយាយញឹកញាប់ដែរពីបញ្ហានេះប៉ុន្តែថ្ងៃនេះក៏ភាពចង់ច្បាស់លាស់បញ្ជាក់អំពីវិធីសាស្ត្រទាំង3នេះតើលោកអាចនិយាយជម្រាបប្រាប់អង្គសម្ដានការបានទីភាពលំអិតច្បាស់លាស់អំពីវិធីសាស្ត្រនីមួយៗវិធីសាស្ត្រត្រជាក់គេធ្វើយ៉ាងដូចម្ដេចទៅហើយនៅក្នុងករណីណាខ្លះវិធីសាស្ត្រក្តៅគេធ្វើយ៉ាងដូចម្ដេចហើយនៅក្នុងករណីណាហើយនឹងវិធីសាស្ត្រអង្គៀមក៏ដូចគ្នាថាប្រព្រឹត្តទៅនៅក្នុងយ៉ាងម៉េចហើយនៅក្នុងករណីណាខ្លះវិធីសាស្ត្រទាំង3នេះវាដំណើរការតាមមេគិសកម្មភាពឯកភាពគ្នាជាទូទៅចាប់ផ្ដើមសួរដំបងគេអត់ហ៊ានមាត់កអីខ្លាំងទេគេចាប់ផ្ដើមរកយល់អំពីអ្នកដែលត្រូវឆ្លើយអ្នកដែលនៅចំពោះមុខយើងកាលណាយល់ហើយបានគេចាប់ផ្ដើមសួរស្លូតធម្មតាអាចនៅសារពាក្យធម្មតាជាមួយគ្នាបានដល់ក្រោយមកបានគេដោះស្រាយមិនរួចតាមវិធីតិចបានគេចូលវិធីក្តៅនេះជាទូទៅគឺវាស្ថិតនៅក្នុងក្របខ័ណ្ឌបែបនេះសៀវភៅមួយដែលនៅសល់រហូតទៅសប្តាហ៍នេះដែលមិត្តយើងអ្នកសួរចម្លើយម្នាក់គេចងក្រងវាបញ្ជាក់បញ្ហានេះច្បាស់ហើយសរុបមកវិញវិធីត្រជាក់សុទ្ធខ្ញុំឃើញអាចធ្វើបានតែខ្ញុំម្នាក់ឯងសួរចម្លើយកុយធួន2លើកហើយនឹងវិធីដែលបងចាន់បងមុំណៃកាត់សួរមនុស្សគ្រាន់តែសួរឲ្យតែដឹងដំបងនោះបានប៉ុណ្ណោះឯចំណៃក្រៅវានោះដូចមិនប៉ុណ្ណីអត់រក្សាវិធីត្រជាក់នេះបានទេត្រូវការប្រើវិធីអង្គៀមអាយចំណែកមកទុយកន្លែងណាដែលប្រើវិធីអង្គៀមហើយទៅមិនរួចទេរញតើគាត់គាត់លេងធោះក្តៅហើយនេះក្នុងកិច្ចដំណើរការជាក់ស្ដែងវាមានទិដ្ឋភាពផ្លែកទៅអញ្ចឹងមកទុយជាមនុស្សដែលចូលចិត្តទេរណកម្មលហើយពេលណាទល់ច្រកមែនទែនក្រុមពីរទៀតដោះស្រាយមិនចេញរញតើគាត់នេះគឺសូមបញ្ជាក់ប៉ុណ្ណេះក្នុងវិធីអនុវត្តជាក់ស្ដែងសូមជម្រាបលោកប្រធានការដែលលោកនិងអនុប្រធានរបស់លោកធ្វើការបែងចែកអ្នកសួរចម្លើយជាច្រើនក្រុមហើយនឹងមាន
ខ្ញុំសូមជម្រាបជូនដល់វិធីសាស្ត្រក្នុងការសួរចម្លើយជាក់លាក់ដោយលោកបាននិយាយអញ្ចឹងអ្នកជាប់ឃុំឃាំងនៅតើយើងអាចនិយាយបានទេថាអ្នកជាប់ឃុំឃាំងនៅបន្ទាយសម 21 ហ្នឹងត្រូវបានគេសួរចម្លើយមានលក្ខណៈជាប្រព័ន្ធខ្ញុំរៀបប្រសាសន៍លោកប្រធាន គេពិតជាអាចនិយាយបានថាការសួរចម្លើយនៅសម 21មានលក្ខណៈជាប្រព័ន្ធប្រុសអីចូលមកដល់ដំបងមិត្តហូកាត់ជ្រើសរើសហើយអ្នកណាគួរសួរចម្លើយមុនអ្នកណាគួរសួរចម្លើយក្រោយការងារនេះខ្ញុំប្រកល់ឲ្យកាត់ជួយដូច្នេះបន្ទាប់មកគេបែងចែកណាត្រូវយកចេញឆាប់ណាត្រូវមិនតន់យកចេញដូច្នេះសរុបមកណាទុកយូរណាអីស្រាប់អាស្រ័យនៅលើខាងលើជួយមតិពីលើមកទៀតដូច្នេះវាពិបាកប្រពន្ធគឺវា បច្ចកលាគ្នារវាងអ្នកប្រតិបត្តិហើយនិងអ្នកដឹកនាំរួមពីលើមកនោះដូច្នេះវាពិតជាប្រព័ន្ធហើយដែលខ្ញុំបានបញ្យល់ប៉ុណ្ណេះដោយត្រួសត្រួតនេះមិនតាន់គ្រប់ទេសូមជម្រាបថាវាពិតជាប្រព័ន្ធបាទអរគុណដោយនៅមន្ទីរស 21មានការបែងចែកអ្នកសួរចម្លើយនឹងជាច្រើនក្រុមលោកឆ្លើយហើយថាមាន 3 ក្រុមហើយក្រុមនីមួយៗគឺអាចមានមនុស្សពី 5 ទៅ 6នាក់ ចុះរបៀបគ្រប់គ្រងចាត់ចែងអ្នកជាប់ឃុំឃាំងដែលត្រូវសួរចម្លើយនឹងត្រូវធ្វើដោយម្តេចទៅត្រូវធ្វើវល់ជុំឧទាហរណ៍ក្រុម1មកដល់ចឹងក្រុម1ទៅទទួលបន្ទុកសួររួចហើយទៅបន្ទាប់មកមនុស្សមកក្រុមទៀតទៅដល់ក្រុម2ឬក៏រួញទៅក្រុម3អីចឹងតាមលំដាប់វល់ជុំចឹងឬក៏មានចែកតាមវេនថាត្រូវថ្ងៃច័ន្ទឬក៏ថ្ងៃអង្គារថ្ងៃពុធអញ្ចឹងដែលដើម្បីក្នុងការចាត់ទទួលសួរនោះពីពោះចែកចេញជា 3 ក្រុម ផ្សេងគ្នាតើវិធីសាស្ត្រក្នុងការបែងចែកជប់ជន់គប់ខាងដើម្បីសួរចម្លើយនោះយើងនៅក្នុងមន្ទីរស 21ប្រភេទទៅយ៉ាងដូចម្តេចជម្រាបប្រសាសន៍លោកប្រធានការសួរចម្លើយនៅក្នុងមន្ទីរស 21គេមានហៅមានក្រុម1យើងហៅថាក្រុមតយៈកថាបានក៏ប៉ុន្តែខ្ញុំចូលចិត្តហៅថាពួកសួរបឋមឬក្រុមសួរបឋមមកដល់អត់វាយទេពួកនឹង សួរគិតទៅពីសួរហើយសរុបដើម្បីយល់សារៈសំខាន់ដល់យល់សារៈសំខាន់របស់ជនដែលត្រូវសួរនឹងហើយបានមិត្តហោកាត់សម្រេចដោយពីក្រោះនឹងខ្ញុំឬក៏មិនបាច់ពីក្រោះកាត់សម្រេចរុញទៅឲ្យក្រុមណាក្រុមតជៈឬក្រុមកដៅឬក៏ក្រុមអង្គៀមនេះវាបែងចែកយ៉ាងហើយសារៈដូច្នេះម្នាក់ម្នាក់រុញគេរុញទៅ ដល់គេរុញទៅបើក្រុមតជៈវាពុះពៀមិនរួចទេគេរុញទៅឲ្យក្រុមអង្គៀមឬក៏រុញទៅឲ្យក្រុមកដៅលោមើសិនបើក្រុមកដៅវាពុះពៀទៅរួចលោមុំរុញទៅឲ្យក្រុមអង្គៀមគេរុញចាំងស្រេចចាត់ចែងដោយឡែកមនុស្សសំខាន់អ្នកដែលត្រូវសួរអ្នកដែលត្រូវឆ្លើយសំខាន់អ្នកទោះសំខាន់នោះស្ថិតនៅលើកណ្ដាប់ដៃមិត្តប៉ុនហើយខ្ញុំចាត់ចែងក្រុមសេចក្តីសម្រេចពីខាងលើអានឹងមានពិសេសមួយនោះខាងលើថានឹងពិសេស ខ្ញុំរួចដល់អមតប៉ុណ្ណាជិះរួចទេនេះគឺសូមជម្រាបប្រសាទលោកប្រធានអញ្ចឹងលោកអាចនិយាយប្រាប់ដល់អង្គជំនុំជម្រះដល់សកម្មភាពនៃអ្នកសួរចម្លើយក្នុងការនាំជនជាប់ឃុំឃាំងទៅសួរចម្លើយដោយចេញពីបន្ទប់ឃុំឃាំងទៅកាន់ បន្ទប់ធួរចម្លើយនោះតើគេប្រព្រឹត្តទៅដោយម្តេចដែរនៅមន្ទីរស 21ជំរាបប្រសាសន៍លោកប្រធានរឿងនេះខ្ញុំមិនឃើញនឹងភ្នែកជាក់ស្ដែងទេក៏ប៉ុន្តែតាមសន្និដ្ឋានការដែលធ្លាប់ធ្វើនៅមកដល់3គេត្រូវចងដៃទៅក្រោយចងខាងលើកែងដៃភ្ជាប់ទៅក្រោយបណ្ដើរទៅ អត់ចោលមកទេទៅដល់កន្លែងសួរចម្លើយគេដាក់ខ្នោះជើងគេអង្គុយគេដាក់ខ្នោះជើងហើយបានគេដោះដៃនេះជាក្រុមធម្មតាដែលយើងខ្ញុំធ្លាប់ឲ្យគេប្រព្រឹត្តនៅម៉ោង 13ដូច្នេះនៅស 21ខ្ញុំយល់ថាមិនផ្លាច់វានោះប្រមាណទេធ្វើតែបន្តែការងារនេះគេរត់របត់ មុនខ្ញុំចូលទៅកាន់កັບកិច្ចការក្នុងកដោយនេះសូមជម្រាបប្រសាសន៍លោកប្រធានដោយវិភាកនិងសន្និដ្ឋានបែបនេះ
លោកបាននិយាយពីម្សិលមិញថាប្របត្តិការនៅមន្ទីរស-២១មានការបែងចែកច្បាស់លាស់រវាងកងពិសេសដែលការពារខាងក្រៅហើយនិងកងការពារខាងក្នុងបានន័យថាផ្ទាល់ជាមួយនឹងអ្នកជាប់ឃុំឃាំងមើលការខុសត្រូវឃុំក្រងផ្ទាល់ជាមួយនឹងអ្នកជាប់ឃុំឃាំងសួរថានៅក្នុងនីតិវិធីនៃការទៅសួរនាំអ្នកដែលជាប់ឃុំឃាំង ពីបន្ទប់ឃុំឃាំងទៅបន្ទប់ដើម្បីសួរចម្លើយនេះសួរថាតើអ្នកសួរចម្លើយនឹងជាអ្នកចូលទៅយកមុខសញ្ញាឬក៏ជនជាប់ឃុំឃាំងដែលត្រូវសួរនោះដោយខ្លួនឯងឬក៏កិច្ចការនេះមានយន្តការមួយថាអ្នកដែលត្រូវសួរចម្លើយនេះគឺអ្នកសួរចម្លើយនេះមិនអាចចូលទៅក្នុងអគារឃុំខ្លួនរបស់ ជនទាំងនោះបានទេវាត្រូវតែមានបែបបត់មួយថាអ្នកខាងក្នុងអ្នកយាមខាងក្នុងនឹងជាអ្នកប្រតិបត្តិការក្នុងការនាំយកមនុស្សដោះខ្នោះចេញនាំយកមនុស្សពីខាងក្នុងមកបកគលឲ្យអ្នកសួរចម្លើយអីជាដើមឬក៏អ្នកសួរចម្លើយទៅចូលទៅយកមនុស្សនៅក្នុងខ្លួនឯងខ្ញុំរៀបប្រសាសន៍លោកប្រធានរឿងនេះក៏ខ្ញុំនៅតែមិន បានទៅឃើញនឹងភ្នែកជាក់ស្ដែងក៏ប៉ុន្តែក៏សូមវិភាកនឹងសន្និដ្ឋានជូនថាអ្នកសួរចម្លើយទៅដល់មាត់ទ្វារបន្ទប់ព្រោះនៅក្នុងបន្ទប់ឃុំឃាំងមានចិត្តសិទ្ធិអំណាចរបស់កងការពារយើងចូលទៅបានទេដូច្នេះគេយកមកបកលឲ្យយើងនៅនឹងមាត់ទ្វារបន្ទប់បកលឲ្យអ្នកសួរនៅមាត់ទ្វារបន្ទប់ហើយបានអ្នកសួរនាំមកដល់កន្លែងរបស់ខ្លួននេះតាមការវិភាកនឹងសន្និដ្ឋានរបស់ខ្ញុំសូមរីកាជូនប៉ុណ្ណេះ មិញលោកបាននិយាយខ្លះហើយប៉ុន្តែដូចជាលឿនពេកអញ្ចឹងគឺអង្គជំរះចង់បានច្បាស់លាស់ថានៅពេលនាំជនទៅសួរចម្លើយនោះទៅដល់កន្លែងសួរចម្លើយតើមានការរៀបចំឲ្យមានការអ្នកជាប់ឃុំឃាំងនោះយ៉ាងដូចម្តេចដែរមុននឹងចាប់ផ្ដើមសួរចម្លើយ ជំរាបប្រសាទលោកប្រធានជាក្រិតក្រមធ្វើម៉េចកុំឲ្យតែអ្នកសួរចម្លើយនោះតដៃបានហើយរត់រួចដូច្នេះខ្ញុំគិតថាហើយជឿសន្និដ្ឋានថាទៅដល់គេដាក់ខ្នោះជើងសិនបានគេស្រែកដៃបើ អ្នកជប់ឃុំខាំងនោះសារភាពគេហើយសេចក្តីទៅសេគេដាក់ខ្នោះជើងនៅនឹងអង្គុយកៅអីហើយបានគេដាក់ខ្នោះជើងហើយបានគេចកគេស្រែកដៃគេបកលាប់ប្រកាអីឲ្យទៅសេនឹងតុកនោះហើយបើមិនតន់នេះទេគេឲ្យអង្គុយនឹងការ៉ូអិតនឹងគេដាក់ខ្នោះជើងហើយគេសួរនេះរបៀបសួរនឹងខ្ញុំសូមបញ្ជាក់ជូនប៉ុណ្ណេះ ជាធម្មតានៅកន្លែងសួរចម្លើយនេះមានឧបករណ៍សម្រាប់ធ្វើទរណកម្មរៀបចំស្រេចជាស្រេចដែរឬទេដូចជាដំបងឬក៏ខ្សែប្រដាប់ឆក់ខ្សែភ្លើងអីជាដើមតើយើងត្រៀមអ្នកសួរចម្លើយនៅក្នុងនៅតុករបស់អ្នកសួរចម្លើយនឹងយើងបានចាត់ចែងរៀបចំជាមុនទេនៅឧបករណ៍សម្រាប់ធ្វើទរណកម្មទាំងនោះដើម្បីជាមធ្យោបាយមួយ បន្លាចដល់អ្នកដែលត្រូវសួរចម្លើយរឿងនេះវាច្បាស់មែនទែននៅសម័យដែលទៅបង្ហាញទីតាំងស-២១នៅថ្ងៃ២៨កុម្ភៈ២០០៨ពួកអ្នកសួរខ្លះគេថាអេដាក់ក្រុមបន្លាចទេដូច្នេះប្រដាប់ដែលត្រៀមខ្ញុំជឿថាមាន គ្រប់គ្នាគឺតំបងឬរំពាត់សម្រាប់ធ្វើទរណកម្មឯចំណែកអាទូរស័ព្ទបួនជ្រុងសម្រាប់លវីឆក់ខ្សែភ្លើងក៏អាចមានគ្រប់គ្នាដែរចំណែកស្បងផ្លាស្ទិកខ្ញុំមើលទៅកម្រអ្នកណាប្រើកម្រអ្នកណាប្រើហើយអាចច្រកទឹកនោះក៏កម្រអ្នកណាប្រើដូច្នេះប្រហែលជាអាចមានជាទូទៅគឺរំពាត់ហើយអ្នកខ្លះមានរំពាត់ហើយមាននេះអាប្រដាប់នេះទៅទៀតប្រដាប់លវីឆក់អគ្គិសនីទៅទៀត
đòi lại và đập khá đã xâm lập cầm nhà được đại thông cầm và thân thông với nâng cần là cầm nhà thì nâng miền nâng không xung kiểm nghiệp chun phần này lục cất tham ấy đấy âm phi là biệt là bộ đại lục bản địa bộ mình âm phi bài bọt này cả và cùl tự tuôn mà nụ dược vì tục không khen hay và cùl mà ôi nẹ xuôi chùm lấy hay nẹ xuôi chùm lấy từ bàn tròn rồi có đặc nọt đầy chùm bù nẹ đã từ chôn chọp không khen tặng ơ bàn đờ từ cái lấy xuôi chùm lấy là hốt đọt vì cái lấy xuôi chùm lấy hơi môn nâng chạp đờ mà xua nó cứ miền cả đặc nọt trường chụp chỉ môn thân môn đặng đọc nọ đầy ấy chứng cứ tầm rung bài bọt này cứ mình là gần lại chỉ tu từ sầm lúa số tha bài bọt này nẹn nái chỉ bằng riêng đo bộc lực thằng oh nẹn thôi chấm lái ao chặt cây anh chơi biệt này rứa co kì dồi đại ai anh tại mà đón ông pì vị thi này đời miền nẹn là bằng hạt bằng riêng rứa co bằng hàng này nọ mà kia thua được chừng này tí chấm điệp sàn lục bát thiên khâm xôm chlái khăn còn này tu tư mình vậy đó cũng bị sai không thể khăn còn này tu tư cách tâm na cả bẹp đi vì hô hai màu tăng bị nữ một đập bấy nít khang nhom ai chậm này khang còn mình đi sân để sọc còn bộ phận bảy bảy này vì miền hồ hai tăng bị có cả sân để sọc phần bảy bảy màu hai bây giờ tam khnì là hôn giang màu đối chân này thả ao về chân chỉ mề riêng chỉ bắt bình chia chỉ bắt luôn vì máu vì rót bắt tay chẳng hay vì ở tận miền ấy vì ở miền ấy cái sao tôi xin nó xâm lấp tục kịp hoa tăng ở dương đó ngày này thế có phần này cả phần tây bắc nó vì hồ hai vì rót bắt tăng bị du mà hai đối với cái cao độ là bật chỉ dùng mà hai nơi không mình tin nó có ba tầng ở rùm tầng mô mà phải rùm tầng so mà phải mùi phong cứ việc làm lại cá bẹp này ai sống bình chạy thả khang lơ có sọc chất nhóm to đại chỉ nét nóm ông gặp hiếp này có sọc chất ở thua hình chăng hai khang cảm có kỳ trái thì thua hình chăng tạm bắt bình chìa đi cứ sống chung đẹp bình chạy con này lục căn cái yếu ta lục tại mình đã cốt để trên đã mừng riêng làm phim bài chạy cái tê xua chầm lời đòn đã thua chầm lời nơi nông mình ti so mà phê mùi chỉ cả bật đại được tí trong việc bớt sang lục bát thiên chấp tăng vì ngày để khiêm châu được phơi chén lục bát thiên cứ miên đặc khiêm mình đã cốt để mừng riêng bài chạy cái tê xua chầm lời đòn đã xua chầm lời cả bằng riêng bằng lục nâng thưa chỉ nhức nhọp thế thưa tràn đòn thế tăng pì có cả làng nơi bên thì sản xuất xong mà phải muối là hồ đào thằng ai thì bầm muối khai mẹ cà ra cho năm mà pon bầm buồn rồi chặt thập bầm buồn đâu chúng ta phải sang lục bát thiên bên gì ông pì phải chỉ cái thứ suy chậm lại khi ông bằng riêng bàn tay chỉ mà khai bật rước gọi pì bây giờ tết bằng nông đề đòi kết mà thằng ai pì màu hơi nắng đá bị nứt mờ ký su chậm lại cho muộn nạt đọt còi móc có liên bàn bằng điện tử hơi nơi trong bình chọc để khi bằng điện chọc lốp ông pí tư nị ca su chậm lại hai bị thiên đà ca ấy tư nị ca su chậm lại tầng ở nơi vi miền nơi không cầm nọt đôi để khi gì chậm lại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  cầm nọt để bong mòn lại cả tơ xê khi bằng điện ấy cả tơ xê nung nơi bình đẳng đối chân này nơi bế được trong bằng riêng nhẹ xu cho tầm bốn về miền nó không cầm nặng bọc mật dương mình nhé hai ai dòng này không xu lực ra để tiện tồn đó nhiều bài phóng tiện tồn đó tự nị ca sao chỉ được khăn mang nị ca xu chồng lại để khăn lê bọc con mọi phóng miền nó không cầm nặng bọc bọc mòm này nị không xông sở rộng bằng đằng ca bằng riêng vì hô hài chẳng về miền rộng bắt bia bi thông này không xông bình dạng chung bằng này
លោកជាអ្នកបង្រៀននៅបច្ចេកទេសសួរចម្លើយដល់អ្នកសួរចម្លើយនៅក្នុងមន្ទីរស.21ហើយតាមដែលលោកបានឆ្លើយនៅក្នុងអំឡុងពេលធ្វើសម្ដែងការពីមុនមកក៏លោកបានបញ្ជាក់ផងដែរថាលោកជាមនុស្សតែម្នាក់គត់ដែលទទួលពីនិត្យអានវិភាកនៅខ្លឹមសារនៃចម្លើយសារភាពទាំងនោះហើយនឹងរាយការណ៍ជូនទៅថ្នាក់លើតើលោកអាចនិយាយប្រាប់ដល់អង្គ សមនការបានដែលទីថាអំពីទម្រង់ឬប្លង់នៃការសួរចម្លើយនឹងមានបែងចែកជាផ្នែកផ្នែកដោយជាអំពីតួនាទីឋានៈអ្នកសួរចម្លើយជីវៈប្រវត្តិរបស់អ្នកឃុំឃាំងសកម្មភាពពួកគេនាំឲ្យមានការចាប់ខ្លួនឬក៏ខ្សែបញ្ជីខ្សែក្បត់ឬក៏ពួកអ្នកជាប់ឃុំឃាំងជាដើម តើលោកមានបានកិត្តគូឬក៏មានបានណែនាំដល់កម្រិតនៃបច្ចេកទេសក្នុងការសួរចម្លើយរបៀបនេះដែរទេជំរាបប្រសាសន៍លោកប្រធានទីមួយក្នុងការអប់រំអ្នកសួរសំខាន់ណាស់ហើយជាកន្លឹះគឺត្រូវឲ្យអ្នកសួរមានចំហមួយដាច់ខាត មនុស្សដែលចាប់មកហើយត្រូវចាប់ទុកជាខ្មាំងបើមិត្តឯងមិនចាប់ទុកជាខ្មាំងមិត្តឯងសួរចម្លើយមិនចេញទេនេះបញ្ហាធំបញ្ហាទី2កាលណាគេសង្កេតឆ្លើយហើយកម្មាភិបាលសួរចម្លើយត្រូវឲ្យទៅសេអំពីប្រវត្តិរូបហូហែមកចាប់ផ្ដើមរួមចលនាកបាត់ពីថ្ងៃណាខែណាឆ្នាំណាអ្នកណា ហើយនិយាយពីសកម្មភាពកបတ်ហូហែមកដូចនេះកាលណាគេរាប់សកម្មភាពកបတ်ហូហែមកឲ្យគេដកស្រង់ខ្លួនគេពីចម្លើយរបស់គេតើអ្នកណាខ្លះដែលគេឆ្លៃដាក់ជាទូទៅមិនយើងចេះសរសេរគេសរសេរអ្នកណាដែលមិនចេះសរសេរទេយើងខ្ញុំឲ្យថតនឹងមកញេហើយឲ្យអ្នកផ្សេងទៀតគេចម្លង នេះជារបៀបសួរចម្លើយបានយកការសួរចម្លើយមួយមួយវាមានប្រវត្តិក្បត់សកម្មភាពផ្ទាល់ខ្លួនដែលធ្វើសកម្មភាពក្បត់នោះហើយនឹងមនុស្សដែលគេឆ្លៃដាក់តែជាតារាងនេះចម្លើយបែបណាក៏ចេញមករបៀបតែមួយនឹងសូមជម្រាបកលោកប្រធានប៉ុណ្ណឹងក្នុងការសួរចម្លើយអ្នកជួនជាប់ឃុំឃាំងម្នាក់ ហើយក្នុងអំឡុងពេលតែមួយតើមនុស្សអ្នកសួរចម្លើយនឹងត្រូវការមានប្រមាណអ្នកមានតែម្នាក់ឬក៏ពីរអ្នកឬក៏លើសពីពីរអ្នកជំរាបប្រសាសន៍លោកប្រធានជាគោលការណ៍មិនដែលមានពីរអ្នកទៅសួរចម្លើយម្នាក់ទេគឺម្នាក់នេះជារឿងពិតក៏ប៉ុន្តែបើម្នាក់សួរចម្លើយច្រើនអានឹងមែន ឧទាហរណ៍សួរចម្លើយម្នាក់នេះទៅអសកសួរមិនតន់ចេញយកទៅទុកតែយកមួយមកទៀតមកសួរតាមការដែលសម្រេចពីមិត្តអូដល់អញ្ចឹងវាអាចមនុស្សម្នាក់អាចសួរចម្លើយពីរបីអ្នកឆ្លាស់គ្នារបៀបហ្នឹងក៏ប៉ុន្តែមនុស្សពីរអ្នកបីអ្នកមិនសួរចម្លើយមនុស្សម្នាក់ទេតាមមួយលោកបាននិយាយអំមិញមិញថា ការសួរចម្លើយប្រសិនបើគេព្រមព្រៀងក្នុងការទទួលសារភាពដោយសរសេរខ្លួនគេគឺអ្នកសួរចម្លើយឲ្យអ្នកដែលត្រូវសួរចម្លើយអ្នកជាប់ឃុំឃាំងនោះសរសេរចម្លើយដោយខ្លួនគេនៅក្នុងការកំណត់ឲ្យគាត់សរសេរចម្លើយដោយខ្លួនគេដោយខ្លួនគាត់ដូចនេះតើតម្រូវឲ្យអ្នកសួរចម្លើយណែនាំគាត់ទៅអំពីប្លង់ដែលយើងបានលើកដែលលោកបានឆ្លើយមិញហ្នឹងអំពីជីវៈប្រវត្តិអំពី សកម្មភាពក្បត់អំពីខ្សែក្បត់អីចឹងយើងប្រាប់គេឲ្យទៅសេរបៀបអញ្ចឹងដែរទេឬក៏ទៅសេរត្រាច់តែចិត្តរបស់គេរបស់អ្នកដែលត្រូវសួរចម្លើយនោះជំរាបប្រសាសន៍លោកប្រធានសកម្មភាពក្បត់ដែលគេត្រូវសារភាពទៅសេរសារភាពហ្នឹងត្រូវតាមលំដាប់ពេលវេលាមុនក្រោយច្បាស់លាស់ដូច្នេះគ្មានប្លង់មួយជាកំណត់ថាយ៉ាងម៉េចទេគឺត្រូវ
prong để cầm nát cứ lầm đắp bê về lìa mấy sự cam mà biểu các bắt bỏ kì mấy sông bây giờ chung bận này miền đại chụp cả này nhẹ đại chụp không khang nơi tỉnh nông hay giờ từ xưa nó còn ở chợ so tí còn mình ai miền đồng bằng tập hiếp ai cho xe đại khôn ai bán miền ai chụp cả này đôi chân này đại tế hay bây chụp thua đang đôi mình này rừng đi miền chi hồ hải vận tải bờ tam không chấm cứ cả là bờ chụp cả rừng đi trời ao nhà xa rập hiếp này dễ đặt xe ăn hơi còn nè nè cà ri à lại nữa chầm lón xâm lý đi biết xe ăn nhớ từ khang lừ ní xôm bây giờ chuồn lục thiên vận này cho hôm pi pi về lìa mình ពេលវេលានៃការប្រតិបត្តិការក្នុងការសួរចម្លើយជូនជាប់ឃុំឃាំងប្រភេទនៅមន្ទីរសន្តិសុខស.23នឹងប្រភេទទៅយ៉ាងដូចមួយនេះទៅពេលវេលាដែលកំណត់ថាធ្វើការងារក្នុងការសួរចម្លើយអ្នកទាំងនោះតើអ្នកសួរចម្លើយនឹងគេប្រតិបត្តិការនៅពេលណាខ្លះ ជាកម្មវិធីប្រចាំថ្ងៃរបស់កម្មាភិបាលសួរចម្លើយគឺត្រូវចាប់ផ្ដើមពីម៉ោង7ព្រឹករហូតដល់ម៉ោង11ថ្ងៃត្រង់នេះបើតាមខ្ញុំចាំសឹកហើយពីល្ងាចពីម៉ោង2រហូតដល់ម៉ោង4ម៉ោង5ម៉ោង4ហើយយប់តទៅទៀតពីម៉ោង7ដល់ម៉ោង10រវល់ជាប់យ៉ាងនេះជាកម្មវិធីប្រចាំថ្ងៃរបស់កម្មាភិបាលសួរចម្លើយសូមគោរពជំរាបប៉ុណ្ណេះ តាមធម្មតានៅក្នុងការសួរចម្លើយបុគ្គលម្នាក់តើអ្នកសួរចម្លើយនៅមន្ទីរសន្តិសុខស.23នឹងមានកំណត់ទេឧទាហរណ៍ថាសួរចម្លើយបុគ្គលម្នាក់នឹងមានចំនួន2ដងឬក៏3ដងយ៉ាងច្រើនមានកំណត់ដូចនេះទេឬក៏អត់កំណត់ទេវាអាស្រ័យទៅលើលទ្ធផលនៃការសួរចម្លើយនឹងបានឬមិនបានឬក៏ព័ត៌មានដែលស្ថានភាពនៃការពាក់ព័ន្ធនឹងវាមានទំហំធំគឺអាចសួរច្រើនមិនកំណត់ខ្ញុំជាប្រសាសន៍លោកប្រធានចំនួនដែលត្រូវសួរនេះច្រើនលើកឬតិចល
ខ្ញុំបានមើលទៅវាសំរុំគ្រប់គ្រាន់ហើយក៏បញ្ចប់ការសួរចម្លើយនៅទៅក៏ប៉ុន្តែមនុស្សខ្លះដែលមានសារៈសំខាន់ខ្លាំងពេកដោយខ្ញុំធួនអញ្ចឹងសួរចម្លើយដល់5លើកបើតាំងខ្ញុំចាំខ្ញុំសួរអស់2លើកហើយខាងលើឲ្យបកលអត់មិនប៉ុនសួរដូចនេះសួរចម្លើយគាត់ធួន5លើក ដូច្នេះវាអាស្រ័យនឹងគេឆ្លើយបានពេញចិត្តយើងពេញចិត្តខាងលើឬមិនពេញចិត្តវាអាស្រ័យនៅរឿងឯណោះទៅវិញទេនេះសូមជម្រាបលោកប្រធានអញ្ចឹងអាចសរុបមកវិញគឺមានន័យថាទៅតាមមុខសញ្ញានៃអ្នកដែលត្រូវ សួរចម្លើយនោះសំខាន់ឬមិនសំខាន់ហើយជាបានលទ្ធផលមកគឺបញ្ជូនទៅលោកវិភាកហើយបញ្ជូនទៅថ្នាក់លើហើយបើថ្នាក់លើនឹងត្រូវការតម្រូវឲ្យមានការសួរបន្ថែមនៅចំណុចណាខ្លះទៀតតាមការចង្អុលបង្ហាញនោះគឺប្រតិបត្តិការនៃអ្នកសួរចម្លើយនិងប្រព្រឹត្តទៅជាបន្តទៀតតាមការចង្អុលបង្ហាញរបស់ថ្នាក់លើអញ្ចឹងមែនទេ ជំរាបប្រសានលោកប្រធានគឺពិតជាអញ្ចឹងមែនតើមានករណីសួរចម្លើយអ្នកជាប់ឃុំឃាំងនឹងសួរច្រមដែរច្រមដែរច្រើនលើកចន្ទសានិងមានការបង្ខិតបង្ខំឲ្យអ្នក
ដែលត្រូវសួរចម្លើយនោះឲ្យធ្វើការសរសេរនៅសេចក្តីព្រៀងចម្លើយសារភាពជាច្រើនលើកច្រើនសារដែលឬទេមុននឹងយកជាការបាន នោះ ជំនាញប្រសាទលោកប្រធានរឿងនេះមាន មានហោ មានហែ ដូច្នេះ មុននឹងយកជាការ ជូនអីមកត្រឹមមិត្តហោ នេះ ហើយភាគច្រើនធ្លាក់មកដល់ខ្ញុំ ខ្ញុំឲ្យសួរទាំងនេះថែមទៀតទាំងនោះថែមទៀត ដូច្នេះមិននឹងយកជាស្ថាពរចម្លើយគឺស្ថាពរវាមានសារចុះសារឡើងច្រើននៅក្នុងក្របខណ្ឌស21នឹងឯកជនសម្រេចសូមជម្រាបប្រសាទលោកប្រធានប៉ុណ្ណឹងតាមការយល់ឃើញរបស់លោកនៅពេលនោះតើលោកជឿថាដែលទេថាចម្លើយសារភាពដែលទទួលបាន នៅពីការសួរចម្លើយនៅមន្ទីរស21នឹងវាឆ្លុះបញ្ចាំងពីការពិតដែរទេជំរាបប្រសាទលោកប្រធានការសួរចម្លើយទាំងអស់ខ្ញុំមិនដែលទទួលស្គាល់ថាវាជាការពិតទេកាលដែលខ្ញុំជប់គុកខ្ញុំឆ្លើយក៏ខ្ញុំមិនដែលបានទៅឆ្លើយការពិតទាំងអស់ឲ្យគេដែរ ហើយនៅមាត់13មានមនុស្សម្នាក់ដែលខ្ញុំខំសួរចម្លើយដោយផ្ទាល់ខ្លួនចង់បញ្ចប់ខ្ញុំអាចសរុបបានថាសាច់រឿងដែលគេនិយាយអាចពិតយ៉ាងច្រើនណាស់ 50% ឯចំណុចមនុស្សដែលគេឆ្លើយដាក់ពិតមិនដល់ 20% ទេនេះជាការសន្និដ្ឋានរបស់ខ្ញុំ ឯចំណែកខាងលើវិញក៏ខ្ញុំជឿថាយល់មិនខុសពីខ្ញុំប៉ុន្មានគេមិនជឿថាពិតទាំងអស់ទេខ្ញុំសូមជូនឧទាហរណ៍មួយដែលខ្ញុំនៅចាំមិនភ្លេចចម្លើយក៏ធួនឆ្លើយដាក់កម្មាភិបាលម្នាក់ដែលខ្ញុំស្គាល់ខ្ញុំចង់សុំវកចេញមតិតវ៉ាកុំឲ្យគាត់ចាប់នេះ កាន់លោកគ្រូសំសិននៅធ្វើមេខ្ញុំខ្ញុំទូរស័ព្ទទៅជំរាបគាត់តែមនុស្សនេះដូចមិនអីទេបងគាត់ឆ្លៃមកខ្ញុំវិញភោងដែរដូចណាចម្លើយអាខួនណាឥឡូវខ្ញុំសូមលើកពាក្យថាចម្លើយអាខួនណាមួយម៉ាត់នេះមកជូនអង្គជំនុំជំនះជាងពិចារណាមានន័យថាអ្នកណាឆ្លៃគាត់បើគាត់ធួនឆ្លៃហើយមិនឯងទុកបញ្ជាប់ទេ ទោះពិតក៏ដោយមិនពិតក៏ដោយនេះវាមានន័យអញ្ចឹងសរុបមកអ្នកណាក៏មិនដែលទទួលស្គាល់ថាចម្លើយរបស់នគរបាលពិតដែរនេះគឺវាច្បាស់លាស់អញ្ចឹងផ្ទាល់ខ្លួនខ្ញុំក៏មិនជឿថាពិតលោកគ្រូសំសេនមេខ្ញុំក៏ជឿថាមិនពិតពលពតខ្លួនគាត់នឹងក៏ជឿថាមិនពិតមានសំណល់នៅឯកសារថ្ងៃ 9 ខែ 5 ខ្ញុំសូមសរុបប៉ុណ្ណេះសូមជម្រាបប្រសាទលោកប្រធានសូមចប់សំណួរនេះលោកកង្កៀវនៅក្នុងប្រតិការនៃការសួរចម្លើយអ្នកជាប់គុំឃាំងនៅមន្ទីរសន្តិសុខស21តើមានករណីណាខ្លះដែលលោកបាន ចូលរួមសួរចម្លើយដោយផ្ទាល់សួរចម្លើយអ្នកជាប់គុំឃាំងនៅទីនោះដោយផ្ទាល់ដោយខ្លួនឯងដែលរីទេហើយបើមានប្រមាណករណីដែរជំរាបប្រសាទលោកប្រធានកាលដែលខ្ញុំនៅធ្វើជាអនុប្រធានខ្ញុំដើរជាមួយណាត ពេលនោះមានប្រតិកម្មពីឈិតអ៊ីវធ្វើឲ្យខ្ញុំទ្រាំមិនបានក៏ចូលទៅសួរចម្លើយជំនួសមិត្តមុនឈ្មោះដើមម៉ាមិញខៀងនិងមុខណាតនិងម្ដងអានោះសួរផ្ទាល់ហើយដោយអស់ពីចិត្តពីចង់រហូតដល់ឈិតអ៊ីវក៏សុកចិត្តចុះចាញ់ខ្ញុំមិនព្រមហ៊ានទៅចេញតរទៀតសុកចិត្តឆ្លើយជាមួយម៉ាមិញខៀងបានខ្ញុំដើរចេញទៅប៉ុន្តែមុនបានដើរចេញទៅនេះខ្ញុំបាន ឯឃើញណាត់គាត់ចង់វាយខ្លាំងពេកទេខ្ញុំក៏មិនឲ្យគាត់វាយដែរព្រោះឋានៈគាត់វាលេខាកងពលមានឋានៈ
បើតាមនិយាយអំពីមានឋានៈមនគរបាលជាតិវិញមានឋានៈស្មើនឹងអភិបាលនគរបាលជាតិខ្ញុំមិនចង់ឲ្យគាត់យកដៃទៅប្រឡាក់វាយទេហើយចំណែកខ្ញុំខ្ញុំតាំងខ្លួនខ្ញុំត្រឹមតែស្នងការដូច្នេះខ្ញុំសុកចិត្តទៀតកំលៀងចិត្តអ៊ីមិនដៃពីរលមមលមមទេក្រោយពីដែលចិត្តអ៊ីបាក់បបខ្លបខ្លាចសម្ដីខ្ញុំហើយជាទ្រឹស្ដីខ្ញុំសូមនិយាយវិញលើនេះចុះជាទ្រឹស្ដីខ្ញុំកាលណាគេមិនទៅទទួលស្គាល់ខ្លួនថាគេខុសយើងបែកគ
khăn thêm tiết. Nhi chỉ thức đây khi ông đề khăn thật án ổn bọt. Khi ông xong tỏ ra tiết. Chứ mùi nàng coi thuần. Khi ông xuống tỏ. Lợt tí mùi cọc nhóm. Lợt tí bi cọc nhóm. Khi ông xuống rừng coi thuần. Khi ông dây chả nó đoàn hát. Khi ông xong mình dây lầm ách chùn lộ bà thiên. Ông bí lý biếp xuống bọc nhóm tỏ ra tiết tế. Bạn lợi tí mùi nàng lợi tí bi cọc nhóm. Đó bàn bí lợi nàng hái. Mế ở khi ông bọc coi thuần đã ai mặt bón xuống trong lại. Khi ông bọc khi ông lên xuống ấy. Đi hại mình không sẽ nghe không cha say say miền lỡ sợ chậm lại này cá su chậm lại mình san hạ gà tru sắp mê bên chìa máu chóp mình san hạ gà này muối xịt chai hạ tùm này bí mê cha máu chui tăng từ xí xâm bọt máu càng rộng lực xịt chai hạ tùm nâng từ tiệt được chứ này bên lúc không ăn chọc thì chụp tập tốt thế, bây giờ không chọc tập tốt, không nên là chọc thế, vì mình đã không có những ai. Đối chân này, sở rộng máu, ca xua chậm lại, tốt mình đã mối cực cầu thốn. Ca xua chậm lại chọc cần điện, nơi bây giờ không ăn ổn thiên, mình chỉ mùi chất yếu. Ai chậm lại, nhóm cực cồn bị lơ, hay mê màu bị lơ tiết, cứ mình bởi tăng chậm chậm mình tập bí thế. Cứ xua chậm lại màn sàn hạng giá, hay nâng xua chậm lại, xếp chè hợp tùm. Nên xong cực cầu chùn lục thiên lâm ất, bà nhà này bằng này. Miền lẽ cái nạn sầm khăn giang mây tới mùa coi thôn đi từ lục miền ca cho tới đại hồ đờ miền ca xua sầm chầm lời đại khôn ai tuột hay miền tràn lực tràn xá ta quật miền tua này thì thân nặng giang đôi mình đây được khôn ông bạn cùng mình đi cam vị trí rư nâng khôn ông rót tháp bị bà này កម្ពុជាប្រជាធិបតេយ្យនោះជំរាបប្រសាសន៍លោកប្រធានតួនាទីរបស់កុយធួនក្នុងបកគាត់និយាយខ្លួនគាត់នៅក្នុងសេចក្តីសារភាពនឹងឬក៏មែនសាននិយាយក៏មិនដឹងទេគាត់ជាបុគ្គលទី9នៃបកកុម្មុយនីស្តកម្ពុជា ដូច្នេះគាត់ជាសមាជិកអាចិនសំទោសជាសមាជិកមជ្ឈិមបពិញសិទ្ធជាបុគ្គលទី9នៃបកកុម្មុយនីស្តកម្ពុជាតួនាទីក្នុងរដ្ឋាភិបាលមុន19មុន17មេសាហើយនៅក្រោយ17មេសាបន្តិចគាត់ជាលេខាភូមិភាគឧត្តរក្រោយមកគាត់ជាលេខាគណៈកម្មាធិការក្រសួងពាណិជ្ជកម្មរដ្ឋដល់គាត់មានកំហុស ដោយខ្ញុំបានរៀបការជម្រាបលោកប្រធានហើយនឹងអង្គសវនាកាសូមទោសលោកចក្រមប្រធានសូមឲ្យជន់ជាប់ចោតសារឡើងបន្តិចទៀតកន្លែងចុងក្រោយនេះអ្នកបកប្រែស្ដាប់មិនតាន់ទេជិះអូសូមលោកកង្កៀវឆ្លើយសារឡើងវិញករណីចុងក្រោយនេះព្រោះអ្នកបកប្រែបកមិនតាន់ទេ ជំរាបប្រសាសន៍លោកប្រធានកុយធួននេះតួនាទីក្នុងបកគាត់ជាសមាជិកមជ្ឈិមពេញសិនបើរាប់ពីប៉ុលពតមកដល់កុយធួនគាត់ជាទី10កុយធួនជាទី17មុន17មេសានិងក្រោយ17មេសាបន្តិចកុយធួនជាលេខាគណៈកម្មាធិការបកភូមិភាគឧត្តរចាស់ ដល់ក្រោយ17មេសាបន្តិចមកបកអតិសនីមគាត់តាត់ចាត់តាំងគាត់ជាលេខាគណៈកម្មាធិការពាណិជ្ជកម្មរដ្ឋនេះសារៈសំខាន់របស់គាត់គឺអញ្ចឹងក៏ប៉ុន្តែរឿងដែលគាត់ធ្វើឲ្យបាក់បែកមុខខ្មាស់សកលលោកគាត់ដូចខ្មាស់ប្រជាជនកម្ពុជាគឺដោយសារគាត់ទៅសម្លាប់ប្រុសម្នាក់ឈ្មោះមិត្តឡុងដែលប្រព័ន្ធមិត្តឡុងនោះ
ដោយឆ្នេះអំពើសកម្មភាពរបស់កុយធួនគេតាមដានយូរហើយដូច្នេះហើយបានជាដល់ថ្ងៃ23ឆ្នាំធ្នូមកប្រមរយ៧៦នេះគេចាប់សមកអសុំទោសគេចាប់កុយធួនប្រកល់ទៅឲ្យសមក 26 នេះមេខ្ញុំត្រៀមអឲ្យខ្ញុំចាំសួរចម្លើយកុយធួននឹងតាំងពីមុនមកទៅទៀតហើយតាំងពីថ្ងៃ20ត្រៀមមកត្រៀមត្រសនៈខ្ញុំក៏ឲ្យចាញ់ច្រាប់កុយធួនចេះមួយចុះពីរត្រៀមដូច្នេះសារៈសំខាន់គាត់គឺអញ្ចឹងបាទបាទគេប្រកល់មកឲ្យខ្ញុំដាច់ម
chăm sóc chăm niệm mà đòn hai mà đòn tiết cất tờ xây ban buôn pram tầm bữa nhóm photocopy ngắn nó photocopy nơi cào phong photocopy phliem phliem hai mặt phón nia ra lục lưu sơn sến ao mới chụp phliem đối chân này không khuyên ban mờ không khuyên ban kịch su ấy thèm gì tê nơi lời quạt đối chân này sao là tầm khăn bọc quạt giang mách khiêm sợ còn là sôm chún ông bị bắt tập hiệp để cài miếng tăng bị cất nơi hàng cái là hốt mà đọt về su chấm lại đấy mê ăn nó bắt này chỉ mùi đừng còn nó sôm thì cả chún phần này cho một lúc pin nhẹ tiền siết chè hay tôm miền thân nặng tuần thì giang mày đấy ban gì khẳng thọ lơ miền cài vô tập đạn hốt đọt lâu chuyện nhẹ thua cả thua pin nứt mưa to lơ cả su chấm lại กรมสู่จำเลยกันในนี่กันในแมนยาหาแมนซานหายาด้วยคณีมันบันจีอันปีตะการบุพเพไปจังดังทานะตัวหนึ่งที่ประกอบดังอย่างไม่บันจีมีการโยติจะดับพินาศเลยคลังอย่างนี้เราดอลประกอบไปเชียร์ลูกเอาถือการตัวหรือก็ถือการทรุปินิดเลยเนี่ยได้สู่จำเลยนั่งอย่างจะจะดับจิตผ่องนุ่จำเรียกภาษาโลกประเทศแมนซานฮักยานี่ก็จะสมาชิกไม่เชื่อมเป็นศึกจะบอกก็ติดดอกก็ยทุนตีผมบุญก็ติดดอกมุนดอกผมเปิลไม่ซ้ำผมเลยจะสปรัมก็จะสมาชิกเนี่ยดังจูนอาบุตรฉลองการเวียดนามกลายมาเตรียมตีเสียงจากอนุริคาสินาติกาดอกกลางมาเตี้ยบานประมาณค้ายอติสเนียมก็เจริญค้าภูมิภาคอีสานโดยฉะนั้นหายบานจีคางเลื้อจับอารมณ์ไปเรื่องบองแมนซันฮักยาเมียนกาเตะตรงจิตสนัดจะมุ่ยหนังปะปลอกอเวียดนามในกระมังปลายช่วงจะปะกุมนี้เวียดนามนี่นี่จะการจับอารมณ์ยู่หายระบบปะกุมนี้กัมพูชาตะลึกบองแมนซันฮักยานี่นี่ตีมวยตีปีเสียชายฮักตุ้มเสียชายฮักตุ้มก็จะสมาชิกไม่เชื่อมเตรียมตั้งไปสอนในบ้านมุนไหมเราสอนในบ้านชนะมาปอนบริจัดสับปมวยปะมันตอนเอาก็ล้างจะสมาชิกไม่เชื่อมเป็นสติโดยสงสัยก็เตะตรงจะมวยเรื่องยุ่งยังไงก็ปัญญาโอติสเนียมก็เอาการกับกำลังข้างพ่อพี่ตะบงเรากลายมาบันโยก็มาทั่วจะอนุดิค้าขณะกรรมติกาศินาติกาวิ่งโดยฉะนั้นก็จะสมัยจึงมาเชื่อมเตรียมนี่คำสมเป็นยะจุนปนังบัดออกคุณลูกข้างกี่ยิ้วตาลูกนี่ยีบานอย่างไม่ได้อัมปีกากำหนดอัตถัญญาในขนมไอกระซามุยในกำหนดให้จำลายสารเพียบระบลิพายได้ในขนมกำหนดให้นุคือดัทาเนสัวจำลายตีมุยคือโดยในขนมจำลายระบอหลีสารพิบบริพายได้มีเล็กเอียวอันเจียบิสักขมาย
ខ្ញុំជីមានឯកសារថតចម្លងទេជូនទៅជូនទៅជូនចាប់ចោតនៅទំព័រចុងក្រោយគឺ 007 ដល់ 008 ប៉ែ33ខាងសាប្រញ្ញាតើអាចបញ្ចាំងនៅឯកសារនេះបានដែរទេ បាទបាទបាទហើយលោកអាចពន្យល់បានទេពីព្រោះមិញគឺយើងមានការចាប់អារម្មណ៍មួយថានៅក្នុងប្របាកាសរបស់លោកក្នុងនាមលោកជាអនុប្រធានហើយលឹងក្រោយមកលោកជាប្រធានការសួរចម្លើយគឺមានការពាក់ព័ន្ធទី1ការពីលោកជាអនុប្រធានគឺមានការធ្វើអន្តរាគមន៍នៅក្នុងករណីក្នុងការសួរចម្លើយឈិតអ៊ីវនៅជាមួយនឹងឈ្មោះណាត នៅក្នុងការសួរចម្លើយដែលមិនបានលទ្ធផលនោះហើយបន្ទាប់មកគឺលោកបានឆ្លើយថាមានតែមនុស្សម្នាក់គត់គឺកុយធួនដែលលោកទទួលបន្ទុកក្នុងការសួរចម្លើយតែផ្ទាល់ខ្លួនឯងតាមការបង្គាប់បញ្ជារបស់ថ្នាក់លើហើយបន្ទាប់មកគឺមានការត្រួតពិនិត្យដោយផ្ទាល់បានន័យថាយកទៅដាក់ទៅលើក្រុមអ្នកសួរចម្លើយចំពោះមនុស្សពីរនាក់ទៀតគឺសៀតឆែហៅទុំហើយនឹងឈ្មោះម៉ែនសានដែលឡែកគឺឯកសារនេះគឺ មានចំណាអ្នកសួរហ្នឹងគឺថ្ងៃទី17ខែ9ឆ្នាំ76អ្នកសួរទី1ដូចអ្នកសួរទី2ប៉ុនលោកអាចបញ្ជាក់ពីចំណុចនេះបានទេជំរាបសាសន៍លោកប្រធាន ឯកសារនេះបើបញ្ចាំងនៅលើអេក្រង់អក្សរជាខ្មែរល្អពីព្រោះអក្សរជាខ្មែរវាបង្ហាញឲ្យឃើញថាអក្សរពីរបីម៉ាត់នេះជាអក្សរខ្ញុំសុទ្ធសាធសូមព្រះញ្ញាថាព្រះញ្ញាអាចបញ្ចាំងចំណុចទំព័រដែលយើងបានប្រាប់នោះគឺយកតែមួយទំព័រទេអ៊ីអិន Yes, Your Honor, we have it on our screens. I would just ask that the AV switch to the prosecution desk. លោកប្រធានគឺយើងមានឯកសារនៅលើអេក្រង់កុំព្យូទ័ររបស់សារព្រញ្ញាសូមលោកប្រធានប្រាប់ខាងផ្នែកសរទស្សន៍ឲ្យបញ្ចាំងអេក្រង់នៅលើអេក្រង់ធំ ខាងសរទស្សន៍សូមភ្ជាប់ប្រព័ន្ធរូបភាពមកកុំព្យូទ័ររបស់សារព្រញ្ញា
ខ្ញុំសូមជូនចុចចោតពិនិត្យមើលលើចំអសនេះសូមចុងក្រោយនេះមានប្រមាណតែបានពាក្យទេយើងយកទៅប្រព័ន្ធចុងក្រោយដែលវាមានបញ្ហាដែលយើងមកពិភាក្សាដោយដល់នេះពេលនេះពីព្រោះដូចខ្ញុំបានជម្រាបអញ្ចឹងគឺតាមចម្លើយរបស់លោកគឺមានការពាក់ព័ន្ធនឹងការសួរផ្ទាល់ហ្នឹងគឺមានមនុស្សតិចតួចហើយមិនមានឈ្មោះនេះទេប៉ុន្តែគាត់ហេតុនៃការចម្លើយសារភាពនេះបែរជាមានឈ្មោះអ្នកសួរចម្លើយហ្នឹងគឺ លោកគឺទី1អ្នកសួរចម្លើយទី1គឺដូចតើលោកបកស្រាយសម្រាប់អង្គសំណាកាយ៉ាងដូចម្តេចទៅរវាងចម្លើយដែលលោកបានឆ្លើយកន្លងមកនេះហើយនឹងចំណានៅក្នុងឯកសារនេះជំរាបប្រសាសន៍លោកប្រធានចំណាខ្ញុំនេះនៅលើច្បាប់វៃអង្គលីលេខបានជាខ្ញុំហ៊ានយឹងអញ្ចឹងមិត្តហួយនេះ ទទួលភារៈខាងវៃអង់គ្លីសហើយខ្ញុំនៅតែនិយាយថាចំណាខ្ញុំនេះធ្វើឡើងក្រោមបញ្ជាមេពីព្រោះខាងបូព៌ាគេចូលចិត្តណាស់សួរឲ្យមានគ្នាច្រើនអញ្ចឹងឧទាហរណ៍កំណត់សួរចម្លើយរបស់មន្ត្រីសន្តិសុខ តំបន់21ដែលសួរចម្លើយលីផែលខ្លួនឯងនេះមុននឹងបញ្ជូនសម័យខ្លួននេះមកសរ21ខាងតំបន់21គេសួរគ្នាគេ9នាក់នេះគេសួរចម្លើយលីផែលឯកសារនេះខ្ញុំទុកមកឃើញងាល់ដែននៅក្នុងការិយាល័យស៊ើបអង្កេតដែរខ្ញុំសូមត្រឡប់មកឯកសារខ្ញុំវិញនេះឯកសារនេះមិនប៉ុនសួរមែនតែវាចេញពីដៃមិនប៉ុនមកដល់ដៃខ្ញុំហើយមេថាលើដាក់ពីអ្នកដែរ មិនឯងមួយមិនប៉ុនមួយដូចនេះបានជាអសរខ្ញុំទាំងអស់សួរនៅថ្ងៃទី17ខែកញ្ញាឆ្នាំ1977នេះខ្ញុំសញ្ញេហើយខ្ញុំដាក់ឈ្មោះខ្ញុំទៀតទី2ខ្ញុំអត់មានសញ្ញេកាទេសញ្ញេរបស់គេខ្ញុំដាក់ឈ្មោះប៉ុនដូច្នេះជាអសរដៃខ្ញុំទាំងអស់មិនមែនអសរមិនប៉ុនទេប្រសិនបើ មិនប៉ុនកាត់សួរជាទី2ហើយខ្ញុំសួរជាទី1ត្រឹមតែមិនប៉ុនទៅសេះទាំងអស់ខ្ញុំចាំតែសញ្ញានេះព្រោះខ្ញុំធ្វើធំជាងមិនប៉ុនត្រូវតែមិនប៉ុនកាត់ទៅសេះសពគ្រប់ឲ្យខ្ញុំទាំងអស់ខ្ញុំសញ្ញាឯចំណែកខ្ញុំទៅសេះនេះគឺដើម្បីបង្គ្រប់កិច្ចនិងបញ្ជូនឯកសារនោះទៅបូព៌ាតាមបញ្ជារបស់មេដូច្នេះខ្ញុំនៅតែបញ្ជាក់ថាទី1អក្សរនេះពិតជាអក្សរខ្ញុំទី2ខ្ញុំទៅសេះលើបៀបនេះតាមបញ្ជាមេ ទី3ដើម្បីឲ្យវាមានរូបភាពមួយថាសួរគ្នាច្រើនដោយខាងបូព៌ាដែរនេះគឺខ្ញុំសូមបញ្ជាក់ប៉ុណ្ណេះឯចំណែកឯកសារជាបារាំងអីគ្មានអក្សរដៃខ្ញុំនៅនឹងដូច្នេះពិបាកយល់ដូច្នេះខ្ញុំសូមយកអក្សរខ្មែរនឹងដើម្បីស្រួលយល់សូមរៀបការជម្រាបលោកប្រធានប៉ុណ្ណេះសូមចប់បាទអរគុណឥឡូវនេះដោយសារដល់ពេលត្រូវជប់សម្រាកផងហើយឌីវីឌីក៏អស់ដែរអញ្ចឹងអង្គជម្រះ ប្រកាសសម្រាប់20នាទីរហូតដល់ម៉ោង11ទើបបន្តដំណើរការនីតិវិធីសវនកម្មតទៀត